ដាក់ដៃឲ្យគេជន់ឲ្យគេជន់ឲ្យសុបជើងទៅជិតខ្លាំងហើយបើដាក់មិនដាក់ដៃឲ្យគេជន់ស្រុកគេឈានជើងឡើង ឲ្យ ពួកយើងដាក់ទៅគេជន់ឲ្យនោះ ចាប់ពើមកដៃយើងត្រូវកន្លែងច្រកគីវស្រួលព្រោះយើងអង្គុយថតវាមិនបាក់ទេម៉ែយោអត់អីដាក់លើកអីហត់ហើយត្រីអីឡើងអង្គុយឡើងនោះអត់សុបសិនណាមកលោលោយអត់ហើយដាក់ហើយក៏ហើយថតយកប្លន់ឡើងទឹកទៅឡើង ខ្ញុំពិតជាអត់សុខស្លាប់ហើយ សាញ់ ពិតជាមនុស្សសាមែន ខ្ញុំ តែប៉ុណ្្នឹងហើយ រេច អស់ ពុះទឹក លីសា អូ រេច អស់ ពុះទឹក ខ្លាំងបាក់ហើយ អស់ ខ្លោះយករលត ខែនេះ នេះអត់ជឿណែហ្នឹង มาเอาไปได้มาสร้างดิจ๊ะมาสร้างดิจ๊ะได้
ấy thế, hạt ấy thế, phần nắng ấy. Đi chứ. Trời, bẹo mọi chỗ cho thiệt.